្នុងវីដេអូថ្ងៃនេះខ្ញុំនឹងចែករំលែកអ្នកពីវិធីងាយងាយ3យ៉ាងក្នុងការប្រើប្រាស់ដំឡូងបារាំងសម្រាប់ធ្វើឲ្យស្បែកសភ្លឺថ្លានិងបំបាត់ស្នាមអុចខ្មៅតើអ្នកកំពុងស្វែងរកវិធីបំបាត់ស្នាមអុចខ្មៅនិងស្នាមជាំដែលមាននៅលើមុខហើយមិនដឹងថាធ្វើយ៉ាងម៉េចមែនទេអញ្ចឹងសូមទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានរូបមន្តដ៏ល្អបំផុតសម្រាប់ក្នុងស្រស់ស្អាតរបស់អ្នកដែលប្រើវិធីនេះខាងក្រោមនេះគឺជាវិធី3យ៉ាងនៃការប្រើប្រាស់ដំឡូងបារាំងគ្រឿងផ្សំសំខាន់គឺដំឡូងបារាំងស្រស់ហើយថ្ងៃនេះខ្ញុំនឹងប្រើដំឡូងបារាំងពីរម៉ោងត្រូវប្រកាសថាលាងដំឡូងបារាំងរបស់អ្នកឲ្យបានស្អាតជាមុនសិនមុននឹងប្រើប្រាស់ឬអ្នកក៏អាចចិតសំបកចេញក៏បានមុនពេលចាប់ផ្ដើមធ្វើដុំទឹកកកនិងម៉ាស់លាបមុខដបបងយើងត្រូវឈូសដំឡូងបារាំងជាមុនសិនដំឡូងបារាំងមានប្រសិទ្ធភាពលុបបំបាត់ស្នាមអុចខ្មៅនិងព្យាបាលស្នាមជាំជួយធ្វើឲ្យស្បែកមានពណ៌ស្មើគ្នានិងបង្រួមរន្ធយើងវាអាចជួយជំរុញកោសិកាស្បែកដែលងាប់ចេញនិងធ្វើឲ្យស្បែករបស់អ្នកមានភាពស្រស់ថ្លាធ្វើឲ្យមើលទៅភ្លឺរលោងដំឡូងបារាំងផ្ទុកទៅដោយជាតិប៉ូតាស្យូមជាតិសរសៃហើយសម្បូរទៅដោយវីតាមីន B និង C ដែលធ្វើឲ្យស្បែកភ្លឺថ្លានិងភ្លឺរលោងនិងត្រូវបានគេដឹងថាវាអាចការពារស្នាមជ្រាបជ្រួញបានទៀតផងរយៈពេល20ទៅ25នាទីទឹកដំឡូងបារាំង
បោកខ្លួនយើងដែលស្ទះហើយទឹកខ្មុំធ្វើឲ្យស្បែករបស់អ្នកមានសំណើមនិងធ្វើឲ្យទន់រលោងបន្ទាប់ពី25នាទីសូមលាងទឹកចេញជាមួយទឹកត្រជាក់រួចលាបក្រែមផ្ដាំងសំណើមអនុវត្តរូបមន្តនេះជារៀងរាល់ថ្ងៃយ៉ាងហោចណាស់ឲ្យបាន7ថ្ងៃជាប់គ្នាដើម្បីទទួលបានលទ្ធផលឆាប់ឆាប់ទី3វិធីធ្វើម៉ាស់ដំឡូងបារាំងធ្វើឲ្យស្បែកសភ្លឺថ្លាដើម្បីធ្វើម៉ាស់លាបមុខនេះដំបូងអ្នកត្រូវដាក់ទឹកដំឡូងបារាំង1ស្លាបព្រាបន្ទាប់មកដាក់ម្សៅសូដាឬបេកឃីងសូដា1ស្លាបព្រាលាយវាឲ្យសព្វល្អរួចយកមកលាបនៅលើផ្ទៃមុខថ្នមថ្នមទុកវានៅលើផ្ទៃមុខរបស់អ្នករយៈពេល10នាទីបន្ទាប់មកលាងទឹកចេញជាមួយទឹកធម្មតាលាបក្រែមផ្ដល់សំណើមល្អល្អបន្ទាប់ពីលាងមុខរួចប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍អ្នកក៏អាចប្រើល្បាយនេះលើបបូរមាត់របស់អ្នកដើម្បីទទួលបានបបូរមាត់ភ្លឺនិងមានពណ៌ផ្កាឈូកហើយមួយទៀតអ្នកក៏អាចយកល្បាយនេះមកប្រើដើម្បីជួយឲ្យគ្លៀកសោផងដែរដំឡូងបារាំងជួយផ្ដល់ពន្លឺដល់ស្បែកដែលស្រអាប់និងធ្វើឲ្យប្រសើរឡើងនៅការបត់បែននៃស្បែកបេកឃីងសូដានិងទឹកដំឡូងបារាំងទាំងពីរមុខនេះមានលក្ខណៈសម្បត្តិធ្វើឲ្យសតាមបែបធម្មជាតិដែលមានសមត្ថភាពខ្លាំងក្នុងការបំបត្តិកម្លាំងដែលខ្មៅខ្លាំងដែលมันមានផលប៉ះពាល់អ្វីទាំងអស់ការប្រើម៉ាស់លាបមុខនេះនឹងធ្វើឲ្យស្បែករបស់អ្នកសភ្លឺថ្លានិងកាត់បន្ថយស្នាមអុចខ្មៅតាមបែបធម្មជាតិជឿខ្ញុំដំឡូងបារាំងពិតជាល្អសម្រាប់ធ្វើឲ្យស្បែកសនិងកាត់បន្ថយស្នាមអុចខ្មៅនិងស្នាមជាំត្រូវប្រកាសថាដៃនិងមុខរបស់អ្នកស្អាតមុនពេលអនុវត្តរូបមន្តទាំងអស់នេះខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់អ្នកកុំភ្លេចចុច like និងចែករំលែកទៅកាន់មិត្តភ័ក្តិរបស់អ្នកសូមចុច subscribe ដើម្បីទទួលបានរូបមន្តនិងកន្លឹះបន្ថែមទៀតនៅពេលដែលខ្ញុំ upload វីដេអូថ្មីៗសូមអរគុណសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំសូមជួបតែសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀត